យើងមិនត្រឹមតែប្រើក្រាមលាបមាត់ដើម្បីលាបមាត់ប៉ុណ្ណោះទេប៉ុន្តែយើងអាចប្រើវាដើម្បីបិទបាំងនៅស្នាមសាក់ផងដែរការបិទបាំងស្នាមសាក់នេះគឺដោយការគ្រាន់តែលាបក្រែមលាបមាត់ពណ៌ក្រហមនេះនៅលើស្នាមសាក់ហើយបន្តមកទុកវាឲ្យស្ងួតហើយយើងនឹងប្រើប្រាស់ foundation លាបលើមួយជាន់ទៀតនៅលើស្នាមសាក់នេះដែលយើងបានលាបក្រែមលាបមាត់ពណ៌ក្រហមហើយចុងក្រោយបង្អស់គឺយើងសិតវាជាមួយនឹង hair spray តែប៉ុណ្ណឹងមកគឺបានហើយរីឯការបិទបាំងស្នាមខ្មៅនៅក្រោមរង្វង់ភ្នែកនោះគឺយើងប្រើប្រាស់ក្រែមលាបមាត់ពណ៌ក្រហមដដែលនេះលាបនៅលើក្រោមរង្វង់ភ្នែកពណ៌ខ្មៅហើយបន្តមកយើងប្រើ concealer បន្ទាប់មកទៀតយើងប្រើជាមួយនឹង powder ហើយនឹង setting spray លើកនេះគឺមិនមែន hair spray ទេគឺ setting spray ដែលយើងប្រើប្រាស់សម្រាប់បាញ់នៅលើមុខរបស់យើងប៉ុណ្ណឹងជាការស្រេច